MSRI ឆ្លើយប្រស្នាផងនិរយៈកភៈសៈប្រាជ្ញាស្រេចស្រស់ដោយបារមីថ្លៃហើយពីនោះស្រេចតាអាយុស្ដេចរួចជាប្រពៃនាំនុកតិយៈសំណាក់នោះជ្រៃជាបរពៀនៃគ្រួចក្រាខ្លបខ្លាចរៀងមកពីនោះចាប់ស្ដេចមួយឈ្មោះអភង្គិរាជហើយឈ្នះស្ដេចមួយឈ្មោះវិរុជរាជព្រះនិចឯងអាចហៅមាជយសា នេះស្រដីកាត់ពំបានរៀបរាប់ពីដើមមកណាបើស្រដីអស់ច្រើនណាស់សពគ្រាបង្ហើយបានជាអបរាជឯងឯងខ្ញុំសូមអំណត់ចិត្តល្អស្រគត់ដោយព្រះតេមិយព្រះវរៈបិតាឲ្យល្បងឥតធ្វើព្រះអង្គឥតគេឈោទុសៈឆ្នាំគត់ខ្ញុំសូមប្រាជ្ញាដោយព្រះកាលណាកើតជាមហាសុត ឈ្នះអស់អាចារ្យផ្សាផ្សាន់កែវុត្រប្រាជ្ញាច្រើនក្តាត់ឈ្នះព្រះជលនីខ្ញុំសូមឲ្យបានកាត់អំណោយទានដោយព្រះមុនីព្រះវេស្សន្តរនៅនាងមេត្រីឲ្យទានជាលីគ្រឹស្ណានោះហោនាងបាននោះនៃកើតជាកន្សៃតាមកើតដោយផោដោយនាងបញ្ញៈដោយអមរៈផោនោះនាងមេត្រី តាមសពជាតិកើតពុំដែលឃ្លាតរូបបញ្ចអន្ទ្រីហើយល្អឥតផ្ទឹមឆោមឆាយចរិយាខ្ជាប់ទាំងស្មារតីអស់អ្នកកើតដល់ខ្ញុំសូមគ្រប់ជាតិកើតកុំត្រាឃ្លាតទីតីមណ្ឌលទោះទៅកើតសោកខ្ញុំសូមឲ្យយល់ទោះកើតត្រវល់នៅឯកើតផងជាតិនេះខ្ញុំឃ្លាតខ្ញុំសូមសពជាតិកុំឃ្លាតដល់ម្ដងទោះកើតជាសត្វជាមនុស្សក្តីហោងខ្ញុំសូមកើតផងដូចខ្ញុំប្រាថ្នា ខ្ញុំសូមបងប្អូនញាតិភៅអស់កូនសំឡាញ់ភរិយាបងរស់នាងប៉ែនសូមកើតមូលគ្នាខ្លួនខ្ញុំនេះណាសុះពៅអំអងមានមនីយរិទ្ធអំណាចអនុភាពដោយចងខ្ញុំសូមសើចជប់ឈុតដោយព្រះអង្គព្រះអេសូសត្រង់ជប់នាងភក្យវតីសូមមនីយលើឆ្ងាយដោយការព្រះនរាយចុះចាអំពីសួរមកកើតជាព្រះរាមទើបខ្ញុំផ្ចាញ់អស់តិរតអសរៈលង្កា ខ្ញុំសូមមួយនៃដោយព្រះបាទស្រីស្រីវគ្គក្រមនីពស់ទៅកៃលាសព្រះអេសូរាបានដោយប្រាថ្នាចិន្តាចោតចងបានសិលសាស្រាច់វិលមកជាស្ដេចដោយចិត្តបំណងអ្នកបានមេហូព្រះបួនព្រះអង្គអភិសៃបានទ្រង់សោយរាជមួយសែនឆ្នាំខ្ញុំសូមកំឡាំងអនុភាពចែងចាំងសិលសាស្ត្រឈុតចាំដោយព្រះហនុមានបុរាណនីនោមកើតមកជាកំឡាំងព្រះរាមទេព សោមមានសំភារៈបំរើត្រកាចេះសិលសាស្ត្រសេពចេះការសង្គ្រាមដោយព្រះរាមទេពសឹកធ្នូឯងឯងឥតអ្នកស្មើផងលែងជាតិនេះទៅបើវិលមកនីកើតផ្ទៃស្អាចហោងបានដូចចៅគេមានលីហោះផ្សងទៅសួរនីហោងជាកូនព្រះឥន្ទហើយមកជាស្ដេចសាងនគរស្រេចនៅខាងគិរិនព្រះពិស្ណុកាវិលឡើងទៅវិញអ្នកកើតឯមិញសោយរាជនៅឯង ខ្ញុំសូមសំលេងពីរោះផ្លែកផ្សឹងលឺទៅទាំងឡាយពាក្យដូចកោវឹកក្រលួចព្រឹសាយប្រាជ្ញាពនរីចេះថ្លែងឥតខ្វះខ្ញុំសូមទ្របធនមាសប្រាក់រតុនកែមនីជូតជ្រះខៀវប្រេតកាសាចែមព្រំពេញផ្ទះពុកដាអ្នកម្នាក់ដូចជោតេកសិទ្ធិខ្ញុំសូមបរពីអស់ស្រីស្រង្គាត្រកាល 7 រូបល្អលឹះលុនទុនភ្លុនមានស្រីសម្បល់ខៀវខ្ចីដូចផ្កាស្លាកេតសូមចេះញាតគុណឈុតឆាបលឹះលុនមែនចប់ត្រៃភេទសន្លប់គ្រប់អង្គមីសុងព្រះនេតឆោតតិចសង្សេតក្រនរស់ជីវីស្របបាយត្រកាលក្រអែមពឹសដាត្រឹកគ្រប់ឥន្ទ្រីព្រឺព្រួយកាមាចិន្តាសុស្រីភ្លឹកភ្លេចស្មារតីប្រឹងប្រែងពុំបាន ស្នេហាគ្រប់គ្រាន់ជារយជាពាន់ពុំគិតភ្នាក់ប្រាលុះតែដល់ស្រ័យនោះនៃទើបបានតែឡើងប្រែប្រានពុំបានសប្បាយសូមខ្ញុំប្រុសស្រីជារយពាន់ក្តីច្រើនក្រៃពុនរាយរូបនាមសឹងល្អសឹងចេះពីប្រាយស្រដីដល់ស្រ័យពីរួតឆ្កងខ្ញុំសូមសេះដំរីគោក្របីក្តីល្អខ្លាំងកន្លងរទេះគោបអាន
Krei yên miếp phong tục xa môn hào đôi tay dịt ra. Lo cục bỏ đập bỏ bìa sạch sạch nâng cường cục nìa xâm rạp đồng hai đôi tay dịt ra đôi đột phò la lì đìa sạch sạch. Xông bàn bỏ sát pram buôn lo sát bật miếp bình tên. Kiêng khuya chát chai bồn rìa yô sạch đám thủ bông chạch chai lo cục bỏ ca. Miền xua chung vinh bay tròn chạc bình rùi cục bứt đá. Miền chân lì sân khai cục thuyê nịa lực bỏ bìa chăm chân đá cạch. Tu nâng miền tia bay lo sở lạc sân miền mộc đạch tổ tân rồng chết bông con xua sạch rèn chung khan cạch rồng đồng rây xe. Miền chăn chai giá mình đọp sở lạc chuyên đám sân sở. Xua đâm sân phá trong ba bán bếch khẩn đôi cổ chết bị đau sạch hồng. Chân năm mô mi bênh bò mây khai phó quân nụ. Bán chi ốc nhà sở rân thiệt tị riêng. Lúc đó chân năm vô bênh bò mây khai phí xã nụ. Bán chi chào vai bằng khó buồn. Sở rốt cả đọc sẵn ở tập bọt cầm nà phía bình chọc ní. Mình đất chơi nôn bần tố cả bọn sẵn bọn bật ra bọn lốp tờ ai chết cả nói. Xong ôi cao chi phí về là ố. Mình lại cần áp rô xa nâng cù ấy sẵn nhập. Chỉ rùa mốc cầm nạp ní bần đất chê nôn bàn sơ xê rịp rộp ẩm bì kà thvai bằng công bà nòm bà bụt tà ống nâng tếp đợt tầy. Bòm tăng phơ kà nai nôn bì khuôn ách đẹp rạp chung mù thà chê nôn nâng bì bà bôn phòng đài. Nạ nịp bôn gọ bàn sơ xê bì kà lạc nằm nai nhu sắc kà bạc bòng bà bôn con đẹp bàn bằng chô nẹ tăng bây kinh nông chạc đầy tè muối. Nâng kà bòng bà thà nà rụp rùm kruo sàn chì thamay. Bòm Lúc bạn rịp rộp bằng to nơi sẽ đi bật thân ra bỏ lúc xâm rạp ảnh của thịt chiếc đuôn miên ca bóng bật thân để cùi cột xâm cột đồ chia phiếp chấm ra nơi bật nhá ca bật xây tạ tôn khổng chí vất phiếp vây nơi xâm rạp đấy nâng cài xâm bật tiên là ổ phong đài. Sự mô con tù sĩ chôn đã bàn tạm đàn sát nâng tù sân á ca đọc sông nâng ả thả thị bài cầm nạp chay nụn. Sắp bật ác ráo EMS ả rịa thô khmai nâng thươi ca chạp sai cầm nạp mùi tiệt. Xung tù sĩ chôn mê ta rộng chạm tạm đá nâng con trô EMS ả rịa thô khmai đè nâng riếp trong phần lứt nâng sắp sai ai gây ra để tệ tôn nâng tùm niềm tùm lốp. Bà bây ní nâng bọc bật thô khmai. Xôm ổ cùn.